ការស្វែងរកវិជ្ជាហុងស៊ុយពិត គឺប្រៀបដូចជាការធ្វើដំណើរផ្សងព្រេងមួយដ៏វែងឆ្ងាយ អ្នកខ្លះបានទៅដល់គោលដៅពិតប្រាកដអ្នកខ្លះទៀតបានត្រឹមខកបំណងចំណាយពេលវេលាយូរឆ្នាំ កាន់តែរៀនកាន់តែវង្វេងទទួលបានសុទ្ធតែក្បួនដែលយល់ខុសតតគ្នា ទទួលបានត្រឹមតែក្បួនអបិយជំនឿគ្មានសេចក្តីពិត យកទៅអនុវត្តគ្មានប្រសិទ្ធភាពតើរឿងរ៉ាវទាំងអស់នេះ គឺបណ្ដាលមកពីអ្វី ជំរឿសដ៏ប្រសើរបំផុត គឺរៀននៅឈីហុងស៊ុយនិងតារាសាស្ត្រក្នុងវគ្គសិក្សាវិទ្យាសាស្ត្រហុងស៊ុយលំនាំដើម ដែលអនុលោមតាមបទដ្ឋានអប់រំនិងស្រាវជ្រាវសម័យទំនើបមិនធ្លាប់មានពីមុនមកនៅកម្ពុជា វគ្គសិក្សានេះបងរៀនផ្ទាល់ដោយជំនាញការចិនសាយជាន់ខ្ពស់ Master គៀលៀបដែលទទួលបានការបណ្ដុះបណ្ដាលជាច្រើនឆ្នាំពីកម្ពុជាចិនសាយលំដាប់ពិភពលោកដូចជា លោកយាយបណ្ឌិតលីលីជុង Master ជីនផេ Master Jerry King Master Dennis Olita Dennis វិទ្យាស្ថានហុងស៊ុយអាមេរិកាំងនិង Master អន្តរជាតិល្បីៗជាច្រើនរូបទៀត Master គីលៀបមានបទពិសោធន៍រឹងមាំក្នុងវិជ្ជាជីវៈចិនសាយជាច្រើនឆ្នាំ ជាគ្រូអត់ទេសជាទីប្រឹក្សានិងជាអ្នកស្រាវជ្រាវជាន់ខ្ពស់ជាបញ្ញាជន ដែលពោរពេញដោយទេពកោសល្យនិងគរុកោសល្យបង្រៀននៅតាមសាកលវិទ្យាល័យរដ្ឋនិងឯកជនល្បីៗជាង20ឆ្នាំ បន្ទាប់ពីបញ្ចប់វគ្គសិក្សាជាស្ថាពរជ័យលាភីទាំងអស់នឹងត្រូវផ្ដល់ជូននៅវិញ្ញាបនបត្រសិក្សាវិទ្យាសាស្ត្រហុងស៊ុយលំនាំដើម ដែលបញ្ជាក់ពីគុណវុឌ្ឍនិងបំណិនប្រសពក្នុងសន្និបាតអន្តរជាតិប្រចាំឆ្នាំ ដែលនឹងប្រព្រឹត្តទៅនៅចុងខែធ្នូ2026ចំពោះលោកអ្នកដែលចាប់អារម្មណ៍សូមតាក់ទងមកក្រុមការងារឬលោកគ្រូផ្ទាល់ដើម្បីស្វែងយល់អំពីព័ត៌មានសិក្សា កម្មវិធីសិក្សា និងលក្ខខណ្ឌតម្រូវផ្សេងផ្សេងៗគិតត្រូវរៀនត្រូវធ្វើត្រូវជីវិតរុងរឿង